តើរថភ្លើងជជុះនៅជប៉ុនអាចជួយស្ដារវិស័យដឹកជញ្ជូនផ្លូវដែកកម្ពុជាបានដែរឬទេ?បើមិនមានអ្វីប្រែប្រួលក្បាលរថភ្លើងជជុះនៅជប៉ុនក្រុងនឹងមកដល់កម្ពុជានៅក្នុងរង្វង់ចុងសប្តាហ៍នេះនៅក្នុងគោលបំណងប្រកបដោយសុទិដ្ឋិនិយមចំពោះគម្រោងកែលម្អវិស័យដឹកជញ្ជូនផ្លូវដែករបស់កម្ពុជាតាក់ទងនឹងសុវត្ថិភាពលបឿននិងប្រសិទ្ធភាពសម្រាប់ការដឹកជញ្ជូនដែលមានតម្លៃទាបនៅក្រោយពេលដែលព័ត៌មាននេះត្រូវបានក្រុមហ៊ុន Royal Railway Cambodia ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Royal Group បានបង្ហើបប្រាប់សារព័ត៌មាននៅក្នុងស្រុកមួយបានចុះផ្សាយព្រងព្រឹត្តហើយក៏មានមតិចម្រុះអ្នកខ្លះរិះគន់ដោយសារតែរថភ្លើងដែលយកមកនេះមិនមែនជារថភ្លើងថ្មីនោះទេវាគឺជារថភ្លើងដែលប្រើប្រាស់ហើយនៅជប៉ុនខណៈដែលអ្នកស្វាគមន៍វិញបានបង្ហាញពីការជឿជាក់លើគុណភាពនៃគ្រឿងយន្តរបស់ជប៉ុនទោះបីជាវាជាក្បាលរថភ្លើងដែលប្រើប្រាស់ហើយក៏ដោយតាមការចុះផ្សាយដោយសារព័ត៌មាននៅក្នុងស្រុករថភ្លើងនេះត្រូវបានគេដឹងថាគឺជាប្រភេទរថភ្លើងគីហាស៊េរី183រថភ្លើងនេះត្រូវបានជប៉ុនដាក់ឲ្យប្រើប្រាស់តាំងតែពីថ្ងៃទី10ខែកុម្ភៈឆ្នាំ1980ហើយមកដល់ពេលនេះនៅជប៉ុនកន្លែងខ្លះគេលែងប្រើតែកន្លែងខ្លះនៅតែបានបន្តប្រើប្រាស់នៅឡើយរថភ្លើងប្រភេទនេះត្រូវបានគេដឹងថាប្រើប្រាស់ថាមពលប្រេងម៉ាស៊ូតដែលអាចរត់បានរហូតដល់ជាង100គីឡូម៉ែត្រនៅក្នុង1ម៉ោងវាធ្លាប់បានប្រើប្រាស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាពីឆ្នាំ2009ដល់ឆ្នាំ2012ហើយនិងប្រទេសថៃចាប់តាំងពីឆ្នាំ2021ដល់បច្ចុប្បន្ននេះឯតាមព័ត៌មាននេះប្រសិនបើរថភ្លើងដែលក្រុមហ៊ុន Royal Group បានបញ្ជាទិញហើយកំពុងតែដឹកមកកម្ពុជាគឺជាប្រភេទរថភ្លើងគីហាស៊េរី183នេះមែននោះវាតំណងជាមិនអន់ពេកនោះទេទោះបីជាវាជារថភ្លើងជជុះឬជប៉ុនប្រើប្រាស់ហើយក៏ដោយចុះរថភ្លើងនេះតាមពិតទៅគឺវាមានម៉ូដែលច្បាស់លាស់ហើយមានប្រភពនិងមានការប្រើប្រាស់មានកាលបរិច្ឆេទត្រឹមត្រូវដែលអាចនឹងខុសពីរថភ្លើងមួយប្រភេទដែលកម្ពុជាបានទិញពីមិចស៊ីកូកាលពីឆ្នាំ2019ដែលបានដាក់ឲ្យប្រើប្រាស់មិនបានប៉ុន្មានខែផងក៏ត្រូវផ្អាកនិងបាត់ដំណឹងរហូតដល់បច្ចុប្បន្នមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាបានកំពុងតែជំរុញឲ្យមានការធ្វើទំនើបកម្មប្រព័ន្ធផ្លូវរថភ្លើងដែលមានស្រាប់ទៅជាផ្លូវរថភ្លើងលបឿនលឿនក៏ដូចជាការកសាងផ្លូវរថភ្លើងថ្មីក្នុងស្រុកនិងតជាប់ផ្លូវដែកទៅប្រទេសជិតខាងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសកម្មភាពដឹកជញ្ជូនតាមផ្លូវដែកធៀបនឹងផ្លូវដឹកជញ្ជូនឯទៀតពិសេសគឺផ្លូវថ្នល់និងអាកាសគឺខុសគ្នាឆ្ងាយណាស់ដើម្បីស្ដារវិស័យដឹកជញ្ជូនផ្លូវដែកឡើងវិញរាជរដ្ឋាភិបាលកម្ពុជាបានចំណាយទឹកប្រាក់រាប់សិបលានដុល្លារដោយថវិកាជាតិកម្ចីនិងជំនួយបច្ចេកទេសក៏ដូចជាសម្ភារៈពីស្ថាប័នក៏ដូចជាប្រទេសមួយចំនួនដោយរួមទាំងធនាគារអភិវឌ្ឍអាស៊ីជាដើមតាមការខិតខំនេះផ្លូវដែកភាគខាងជើងមានប្រវែង386គីឡូម៉ែត្រពីភ្នំពេញទៅប៉ោយប៉ែតនៅព្រំដែនកម្ពុជាថៃបានជួសជុលរួចហើយក្រោយពេលដែលវាបានសាងសង់តាំងពីចន្លោះឆ្នាំ1929ដល់ឆ្នាំ1942និងផ្លូវដែកភាគខាងត្បូងត្រូវបានសាងសង់នៅចន្លោះឆ្នាំ1960ដល់ឆ្នាំ1969មានប្រវែង264គីឡូម៉ែត្រភ្ជាប់ពីភ្នំពេញទៅខេត្តព្រះសីហនុក្រោយការជួសជុលរាជរដ្ឋាភិបាលបានប្រគល់សម្បត្តិទៅឲ្យក្រុមហ៊ុន Royal Group ធ្វើប្រតិបត្តិការរួមជាមួយនឹងក្រុមហ៊ុនអូស្ត្រាលីហើយក្រោយមកក៏ត្រូវបានក្រុមហ៊ុនអូស្ត្រាលីដកខ្លួនគិតដល់ឆ្នាំ2023សកម្មភាពមានតិចតួចដោយក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការដឹកជញ្ជូនទំនិញគឺសម្រេចបានបរិមាណសរុប 1.05 លានតោនដោយនៅក្នុងចន្លោះទំនិញនាំចេញបាន 39% ស្មើនឹង411.020 តោនហើយទំនិញនាំចូលវិញគឺមាន 61% ស្មើនឹង 642.352 តោនដោយឡែកការដឹកជញ្ជូនអ្នកធ្វើដំណើរវិញគឺបានតិចតួចមែនតើពោលគឺត្រឹមតែ
មួយរយបួនចុចពីរយហាសិបនាក់ដោយនៅក្នុងនោះការដឹកជញ្ជូនតាមខ្សែផ្លូវភ្នំពេញទៅប៉ោយប៉ែតគឺបានចំនួនសរុប31%ស្មើនឹង31.968នាក់និងខ្សែភ្នំពេញទៅព្រះសីហនុគឺសម្រេចបាន67%ស្មើនឹង78.28%នាក់ សរុបមកវិញប្រសិនរថភ្លើងដែលក្រុមហ៊ុនរ៉ូយ៉ាល់ក្រុបនាំចូលមកជារថភ្លើងគីហាស៊េរី183មែននោះវាអាចជាជម្រើសប្រសើរមួយសម្រាប់កម្ពុជាដោយមើលទៅក្បាលរថភ្លើងនេះមានទំហំត្រឹមត្រូវនិងខ្នាតផ្លូវដែកដែលកម្ពុជាបានខិតខំនិងចំណាយថវិកានៅក្នុងការស្ដារខណៈដែលអាយុកាលនៃការប្រើប្រាស់ ទោះបីជាវាផលិតតាំងពីឆ្នាំ1961ប៉ុន្តែជប៉ុននៅតែបន្តប្រើប្រាស់នៅឡើយដូចនេះវាពិតជាស័ក្តិសមហើយសង្ឃឹមថាបរតនិងគាំទ្រវិស័យដឹកជញ្ជូនតាមផ្លូវដែកនៅក្នុងស្រុកយើងវ៉ាហ្វា700ប្រាំបីវិធីការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងករណីតែមួយ ក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន20ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃតរ668ដុល្លារអំពើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់0.5%ទទួលបានពិន្ទុក្នុងរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូនហ្វាហ្វា700ប្រាំបីប៉ុណ្ណោះហ្វាហ្វា178